នៅទីស្តីការគណៈរដ្ឋមន្ត្រីអាយ៉ដាមទេសរដ្ឋមន្ត្រីអៀងម៉ូលីប្រធានអាជ្ញាធរជាតិប្រយុទ្ធនឹងជំងឺអេដបានអញ្ជើញជាអធិបតីដឹកនាំកិច្ចប្រជុំពេញអង្គអាជ្ញាធរជាតិប្រយុទ្ធនឹងជំងឺអេដលើកទី2ឆ្នាំ2024អាយ៉ដាមទេសរដ្ឋមន្ត្រីបានថ្លែងអំណរគុណដល់ក្រសួងស្ថាប័នរាជធានីខេត្តទាំងអស់ដែលបានខិតខំប្រឹងប្រែងនិងសហការជាមួយនឹងអាជ្ញាធរជាតិប្រយុទ្ធនឹងជំងឺអេដក្នុងការជំរុញនិងចូលរួមអនុវត្តគោលនយោបាយជាតិបញ្ចប់អេដនិងជាលទ្ធិកម្មវិធីអេដសម្រាប់ឆ្នាំ2023-2028របស់រាជរដ្ឋាភិបាលកម្ពុជាដែលបានដាក់ចេញកាលពីថ្ងៃទី15ខែមីនាឆ្នាំ2024នេះអាយ៉ដាមទេសរដ្ឋមន្ត្រីបានគូបញ្ជាក់ថាក្នុងគោលបំណងធានាបាននូវភាពជាម្ចាស់ក្នុងការរៀបចំយន្តការឆ្លើយតបទៅនឹងមេរោគអេដនិងជំងឺអេដអាជ្ញាធរជាប្រយុទ្ធនឹងជំងឺអេដបានរៀបចំផែនការយុទ្ធសាស្ត្រនិងសម្របសម្រួលការអនុវត្តផែនការសកម្មភាពរួមទាំងការតាមដានវិធានការការឆ្លើយតបមេរោគអេដនិងជំងឺអេដដោយផ្តោតលើគោលដៅ959595ជាចម្បងទន្ទឹមនឹងនេះអាយ៉ដាមទេសរដ្ឋមន្ត្រីបានសង្កត់ធ្ងន់ថាយើងបាននឹងកំពុងកសាងបាននូវជាលទ្ធភាពនៃការឆ្លើយតបជាពហុវិស័យដែលមានការចូលរួមពីគ្រប់ក្រសួងស្ថាប័នទាំងថ្នាក់ជាតិនិងថ្នាក់ក្រមជាតិដៃគូអភិវឌ្ឍអង្គការសង្គមស៊ីវិលវិស័យឯកជនជាពិសេសបណ្ដាញអ្នកផ្ទុកមេរោគអេដនិងក្រុមប្រជាជនជាកន្លឹះនៅក្នុងដំណើរកិច្ចប្រជុំបានស្ដាប់បទបង្ហាញស្ដីពីសេចក្តីព្រាងវឌ្ឍនភាពនៃការអនុវត្តសេចក្តីសម្រេចចិត្តកិច្ចប្រជុំពេញអង្គលើកទី1ឆ្នាំ2024ដោយអាយ៉ដាមអគ្គលេខាធិការអាជ្ញាធរជាតិប្រយុទ្ធនឹងជំងឺអេដបទបង្ហាញស្ដីពីការសម្របសម្រួលផ្ដល់កញ្ចប់សេវាសង្គមសម្រាប់ប្រជាជនកន្លឹះដើម្បីរួមចំណែកឆ្លើយតបទៅនឹងមេរោគអេដនិងជំងឺអេដដោយតំណាងបេឡាជាតិសន្តិសុខសង្គមនៃក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងតំណាងក្រសួងផែនការព្រមទាំងបានពិនិត្យនិងពិភាក្សាលើសេចក្តីសម្រេចចាត់កិច្ចប្រជុំពេញអង្គលើកទី2ឆ្នាំ2024ផងដែរបន្ទាប់ពីការពិភាក្សាផ្លាស់ប្ដូរយោបល់ដ៏ទូលំទូលាយរួចមកកិច្ចប្រជុំពេញអង្គអាជ្ញាធរជាតិប្រយុទ្ធនឹងជំងឺអេដលើកទី2ឆ្នាំ2024បានដាក់ចេញនូវសេចក្តីសម្រេចមួយចំនួននៅទីស្តីការក្រសួងសុខាភិបាលឯកឧត្តមសាស្ត្រាចារ្យឈៀងរ៉ារដ្ឋមន្ត្រីក្រសួងសុខាភិបាលបានអនុញ្ញាតឲ្យលោកដាតូខារូហាមេតនាយកប្រតិបត្តិនៃក្រុមហ៊ុនខាសាណានិងជាអតីតមេបញ្ជាការកងទ័ពជើងគោកនៃប្រទេសប៊្រុយណេដារូសាឡាមចូលជួបសំណែងការគូសមនិងពិភាក្សាការងារជំនុំនេះរៀបចំឡើងក្នុងគោលបំណងដើម្បីពិនិត្យនិងពិភាក្សាលទ្ធភាពនៃកិច្ចសហប្រតិបត្តិការនិងបរិយាកាសផ្តល់នូវសេវាកម្មកាន់តែប្រសើរដល់សាធារណជនទូទៅលោកនាយកប្រតិបត្តិក្រុមហ៊ុនបានសម្ដែងនៅសេចក្តីសោមនស្សរីករាយដែលបានបំពេញទស្សនកិច្ចនៅកម្ពុជានិងបានថ្លែងអំណរគុណអាយដាមសាស្ត្រាចារ្យរដ្ឋមន្ត្រីដែលបានឆ្លៀតពេលវេលាដ៏មមាញឹកទទួលជួបពិភាក្សាការងារជាមួយរូបលោកលោកនាយកប្រតិបត្តិបានជម្រាបជូនពីគោលបំណងនៃដំណើរទស្សនកិច្ចគឺដើម្បីស្វែងយល់ពីកាលានុវត្តភាពសហប្រតិបត្តិការវិនិយោគនៅកម្ពុជាលើវិស័យជាច្រើនរួមមានវិស័យសុខាភិបាលវិស័យធនធានទឹកវិស័យដឹកជញ្ជូនជាពិសេសវិស័យផ្លូវដែកនិងវិស័យធនាគារជាដើមអាយ៉ដាមសាស្ត្រាចារ្យរដ្ឋមន្ត្រីបានសម្ដែងនៅការស្វាគមន៍ក្រុមហ៊ុនដែលមានចំណាប់អារម្មណ៍ស្វែងយល់និងស្នើសុំការណែនាំស្ដីពីកិច្ចសហប្រតិបត្តិការនិងការវិនិយោគលើវិស័យសុខាភិបាលនៅកម្ពុជាអាយ៉ដាមសាស្ត្រាចារ្យរដ្ឋមន្ត្រីបានជម្រាបជូននូវអតិភិបនិងគោលនយោបាយសុខាភិបាលនៃយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1នៃរាជរដ្ឋាភិបាលអាណត្តិទី7នៃរដ្ឋសភាជាតិព្រមទាំងបានគូសរំលេចពីយន្តការលក្ខខណ្ឌនិងវិធានការចាំបាច់នានារបស់ក្រសួងសុខាភិបាលសម្រាប់តម្រង់ទិសនិងគ្រប់គ្រងដល់ការវិនិយោគផ្នែកឯកជនវិស័យសុខាភិបាលនៅកម្ពុជាសម្ដៅបម្រើផលប្រយោជន៍ប្រជាជនផងនិងការទទួលបានជោគជ័យរបស់ក្រុមហ៊ុនផងដែរ
លោកនាយកក្រុមហ៊ុនបានថ្លែងនៅអំណរគុណយ៉ាងជ្រាលជ្រៅចំពោះឯកឧត្តមសាស្ត្រាចារ្យរដ្ឋមន្ត្រីដែលបានផ្ដល់ការណែនាំចង្អុលបង្ហាញនិងតម្រង់ទិសក្រុមហ៊ុនឲ្យទទួលបាននូវគំនិតផ្ដួចផ្ដើមថ្មីៗបន្ថែមទៀតឯកឧត្តមសាស្ត្រាចារ្យរដ្ឋមន្ត្រីក៏បានលើកទឹកចិត្តក្រុមហ៊ុនឲ្យបន្តវិភាគសាជាមួយអង្គភាពជំនាញក្រោមអវ៉ាត់ក្រសួងសុខាភិបាលដើម្បីសិក្សាលម្អិតអំពីគម្រោងវិនិយោគរបស់ក្រុមហ៊ុននៅកម្ពុជាអាដាមជាវ៉ាន់ដេតរដ្ឋមន្ត្រីក្រសួងប្រៃសណីនិងទូរគមនាគមន៍បានអញ្ជើញជាអធិបតីក្នុងសន្និសីទស្តីពីការជំរុញអភិបាលកិច្ចនិងបច្ចេកវិទ្យាឌីជីថលក្រមប្រធានបទដំណើរឆ្ពោះទៅរដ្ឋាភិបាលឆ្លាតនៅបណ្ឌិតសភាបច្ចេកវិទ្យាឌីជីថលនៅកម្ពុជាអាដាមបណ្ឌិតសេងសុភាពប្រធានបណ្ឌិតសភាបច្ចេកវិទ្យាឌីជីថលកម្ពុជាមានប្រសាសន៍ថាសន្និសីទលើកទី2ឆ្នាំ2024នេះជាកិច្ចសហប្រតិបត្តិការបន្តរវាងបណ្ឌិតសភាបច្ចេកវិទ្យាឌីជីថលកម្ពុជាជាមួយនឹងអគ្គលេខាធិការដ្ឋានរដ្ឋាភិបាលឌីជីថលនិងមជ្ឈមណ្ឌលបរិវត្តកម្មឌីជីថលកម្ពុជារួមនឹងគម្រោង GIZ ក្រោមការគ្រប់គ្រងរបស់ក្រសួងប្រៃសណីនិងទូរគមនាគមន៍នឹងទីភ្នាក់ងារសហប្រតិបត្តិការអាលម៉ង់ GIZ និងស្ថានទូតអាលម៉ង់ប្រចាំកម្ពុជាសន្និសីទពីការជំរុញអភិបាលកិច្ចនិងបច្ចេកវិទ្យា Digital ក្រមប្រធានបទដំណើរឆ្ពោះទៅរដ្ឋាភិបាលឆ្លាតត្រូវបានរៀបចំឡើងក្នុងគោលបំណងជាវេទិកាមួយដែលប្រមូលផ្ដុំទៅដោយអ្នកដឹកនាំបរិវត្តកម្ម Digital មន្ត្រីបង្គោលក្នុងអង្គភាពបរិវត្តកម្ម Digital នៅតាមក្រសួងស្ថាប័ននានាក៏ដូចជាដៃគូអភិវឌ្ឍក្រុមហ៊ុនបច្ចេកវិទ្យាក្រុមហ៊ុនធុរកិច្ចថ្មីដើម្បីអាចផ្លាស់ប្ដូរបទពិសោធន៍លើការវាយតម្លៃបច្ចេកវិទ្យាចុងក្រោយកាលានុវត្តភាពក៏ដូចជាបញ្ហាប្រឈមផ្សេងៗក្នុងការអភិវឌ្ឍបច្ចេកវិទ្យាសម្រាប់សេវាសាធារណៈផងដែរជូនដល់ប្រជាពលរដ្ឋបន្ទាប់ពីសន្ទរកថាស្វាគមន៍របស់អៃដាមឯកអគ្គរដ្ឋទូតអាលម៉ង់ប្រចាំកម្ពុជារួចមកអៃដាមជីវ៉ាន់ដេតបានកោតសរសើរនឹងវាតម្លៃខ្ពស់ដល់បណ្ឌិតសភាបច្ចេកវិទ្យាឌីជីថលកម្ពុជាអគ្គលេខាធិការរដ្ឋាភិបាលឌីជីថលនិងទីភ្នាក់ងារសហប្រតិបត្តិការអាលម៉ង់ GIZ ព្រមទាំងដៃគូពាក់ព័ន្ធទាំងអស់ដែលបានរៀបចំឲ្យមានសន្និសីទនេះឡើងនេះគឺជាការចាប់ផ្ដើមថ្មីមួយទៀតក្នុងកិច្ចការអនុវត្តសកម្មភាពអតិភិបដែលមានកំណត់នៅក្នុងគោលនយោបាយរដ្ឋាភិបាល Digital កម្ពុជាឆ្នាំ 2020-2022 និងឆ្នាំ 2020-2035 ផ្សារភ្ជាប់និងទំនាក់ទំនងពង្រឹងកិច្ចសហប្រតិបត្តិការក្នុងភាពជាដៃគូតាមរយៈការជំរុញកិច្ចសន្ទនាការផ្លាស់ប្ដូរបទពិសោធន៍និងការបញ្ជ្រាបការយល់ដឹងពីការចាប់យកនៅការប្រើប្រាស់បច្ចេកវិទ្យា Digital ក្នុងការធ្វើឲ្យប្រសើរនៅសេវាសាធារណៈព្រមទាំងការស្វែងយល់ពីបញ្ហាប្រឈមនិងដំណោះស្រាយដល់ភាគីពាក់ព័ន្ធជាពិសេសរវាងក្រសួងស្ថាប័ននិងរាជរដ្ឋាភិបាលដើម្បីចូលរួមនៅក្នុងដំណើរការបរិវត្តកម្ម Digital និងគ្រប់គ្រងទៅដល់ការអនុវត្តគោលនយោបាយនានារបស់រាជរដ្ឋាភិបាលកម្ពុជាសម្រាប់អភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមនិងការសម្រេចបាននូវគោលដៅអភិវឌ្ឍប្រកបដោយចីរភាពអាយដាមរដ្ឋមន្ត្រីបានមានប្រសាសន៍បញ្ជាក់ថាប្រធានបទនៃសន្និសីទនេះឱកាសនេះត្រូវបានកំណត់ឡើងស្របទៅនឹងនិន្នាការនៃការវិវត្តយ៉ាងឆាប់រហ័សនៃបច្ចេកវិទ្យា Digital ដែលបាននឹងកំពុងកែប្រែទម្លាប់នៃការរស់នៅប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋទូទៅព្រមទាំងរបៀបនៃការធ្វើធុរកិច្ចការបំពេញការងារស្ទើរគ្រប់វិស័យសេដ្ឋកិច្ចនិងសង្គមពិសេសស្របពេលដែលរដ្ឋាភិបាលកម្ពុជាកំពុងពន្យារការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមដោយផ្លាស់ប្ដូរមកប្រើប្រាស់បច្ចេកវិទ្យា Digital ជាខ្នងនៃការជំរុញប្រភពកំណើនថ្មីដើម្បីសម្រេចបានចក្ខុវិស័យកម្ពុជា
នៅក្នុងឱកាសនេះអាដាមជីវ៉ាន់ដេតបានមានប្រសាសន៍គូបញ្ជាក់ថាក្រសួងប្រៃសណីនិងទូរគមនាគមន៍នឹងជំរុញគ្រប់ទូអង្គយកចិត្តទុកដាក់ក្នុងការរៀបចំច្បាប់បទដ្ឋានគតិយុត្តផ្សេងៗដើម្បីជាមូលដ្ឋានគ្រឹះនៅក្នុងការកសាងទំនុកចិត្តពីប្រជាពលរដ្ឋនៅក្នុងការចាប់យកពីបច្ចេកវិទ្យាប្រកបដោយប្រសិទ្ធភាពនិងបរិយាប័ន្នព្រមទាំងបន្តធ្វើការងារជាមួយស្ថាប័នដៃគូអភិវឌ្ឍសង្គមស៊ីវិលដើម្បីរៀបចំនិងដាក់ចេញនូវវិធានការជាក់លាក់ដើម្បីសម្រួលនិងសហការគ្រប់គ្រងក្នុងការចាត់យកការធ្វើបរិវត្តកម្ម Digital នៅក្នុងវិស័យសាធារណៈក៏ដូចជាវិស័យឯកជននៅកម្ពុជាយុវជនវៀតណាមនិងយុវជនកម្ពុជាហៅកាត់ថាសសយកមានគម្រោងសាងសង់មជ្ឈមណ្ឌលមួយដើម្បីបណ្ដុះបណ្ដាលវិជ្ជាជីវៈជូនយុវជនកម្ពុជានិងកសាងអគារទីស្តីការរបស់សសយកដើម្បីទុកជានិមិត្តរូបបង្ហាញពីទំនាក់ទំនងសាមគ្គីភាពរឹងមាំរវាងប្រទេសទាំងពីរកម្ពុជានិងវៀតណាមនេះបើតាមការបញ្ជាឲ្យដឹងពីអាយដាមងៀនមិញជាតិលេខាគណៈមជ្ឈមសហភាពយុវជនកុម្មុយនីសហូជីមីននិងជាប្រធានសហភាពនិស្សិតវៀតណាមក្នុងជំនួបសម្ដែងការគួសមជាមួយអាយដាមខួងស្រេងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញនារសៀថ្ងៃទី20ខែវិច្ឆិកាឆ្នាំ2024នៅសាលាអរិទ្ធិភ្នំពេញឯកឧត្តមងៀនមិញជាតិបានមានប្រសាសន៍លើកឡើងថាយុវជនវៀតណាមនិងយុវជនកម្ពុជាដែលហាក់កាត់ថាសសយកមានគម្រោងសាងសង់មជ្ឈមណ្ឌលមួយដើម្បីបណ្ដុះបណ្ដាលវិជ្ជាជីវៈជូនយុវជនកម្ពុជានិងកសាងអគារទីស្តីការរបស់សសយកដែលគម្រោងនេះនឹងទទួលបានការគាំទ្រពីរដ្ឋាភិបាលកម្ពុជាក៏ដូចជារដ្ឋបាលអរិទ្ធិភ្នំពេញដើម្បីយើងអាចធ្វើកិច្ចការនេះឲ្យคล้ายជារូបរាងដើម្បីទុកជានិមិត្តរូបបង្ហាញពីទំនាក់ទំនងសាមគ្គីរឹងមាំរវាងប្រទេសទាំងពីរកម្ពុជានិងវៀតណាមឯកឧត្តមក៏បានវាយតម្លៃខ្ពស់ពីការអភិវឌ្ឍរីកចម្រើនលើគ្រប់វិស័យរបស់រាជធានីភ្នំពេញភាពរីកចម្រើននៃទំនាក់ទំនងរវាងយុវជនកម្ពុជានិងយុវជននៃប្រទេសវៀតណាមឯកឧត្តមបានបន្តទៀតថាការមកបំពេញទស្សនកិច្ចនៅកម្ពុជានាពេលនេះក្រុមយុវជនរបស់វៀតណាមបានពិភាក្សាការងារមួយចំនួនជាមួយយុវជនរបស់កម្ពុជាដើម្បីបង្កើននូវភាពរឹងមាំដែលជឿនលឿនទៅមុខបន្ថែមពីនេះយើងបានដាក់គោលដៅសហប្រតិបត្តិការថ្នាក់មជ្ឈមនិងបន្តកិច្ចសហប្រតិបត្តិការនៅថ្នាក់មូលដ្ឋានបន្ថែមទៀតយុវជនវៀតណាមនិងយុវជនកម្ពុជាបានប្រស្រ័យទាក់ទងទំនាក់ទំនងគ្នាបានយ៉ាងល្អបច្ចុប្បន្ននេះថ្នាក់ដឹកនាំប្រទេសទាំងពីរជាស្ទាប់យុវជនបន្តវេនដែលមានសមត្ថភាពដែលយើងនឹងបន្តកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរឲ្យកាន់តែមានភាពរឹងមាំបន្ថែមទៀតឯកឧត្តមខួងស្រេងអភិបាលរាជធានីភ្នំពេញបានមានប្រសាសន៍លើកឡើងថាកម្ពុជានិងវៀតណាមគឺជាប្រទេសជិតខាងមានភូមិផងរបងជាមួយគ្នាយើងបានរួមសុខរួមទុក្ខជាមួយគ្នាជាយូរណាស់មកហើយកម្ពុជាក៏មានប្រវត្តិជួយទៅដល់ប្រទេសវៀតណាមហើយប្រទេសវៀតណាមក៏មានប្រវត្តិជួយមកកម្ពុជាដូចគ្នាប្រទេសយើងទាំងពីរបានរួមសុខរួមទុក្ខជាមួយគ្នាហើយយើងនឹងបន្តការអភិវឌ្ឍប្រទេសរៀងៗខ្លួនឲ្យមានការរីកចម្រើនដូចគ្នាដោយប្រទេសវៀតណាមមានចក្ខុវិស័យធ្វើឲ្យប្រទេសរបស់ខ្លួនក្លាយជាប្រទេសអភិវឌ្ឍន៍ក្លាយជាប្រទេសជាអ្នកមាននៅឆ្នាំ2045ជ
ំណែកឯប្រទេសកម្ពុជាយើងវិញក៏មានចក្ខុវិស័យធ្វើឲ្យប្រទេសកម្ពុជាក្លាយជាប្រទេសអភិវឌ្ឍក្លាយជាប្រទេសអ្នកមាននៅឆ្នាំ2050ឯកឧត្តមអភិបាលរាជភ្នំពេញបានបន្តថាថ្នាក់ដឹកនាំជំនាន់មុនបានបន្សល់ទុកនូវអ្វីៗល្អជាច្រើនសម្រាប់យុវជនជំនាន់ក្រោយដើម្បីឲ្យយុវជនជំនាន់ក្រោយបន្តទំនាក់ទំនងសហប្រតិបត្តិការកាន់តែមានភាពរឹងមាំបន្ថែមទៀតរវាងប្រទេសកម្ពុជានិងប្រទេសវៀតណាមរាជរដ្ឋាភិបាលចំណាយថវិការដ្ឋចំនួន233ប៊ីលៀនរៀលឬសមមូលនឹង 55.7 លានដុល្លារសម្រាប់ផ្តល់ប្រាក់ឧបត្ថម្ភជូនគ្រួសារងាយរងហានិភ័យចំនួន750,000គ្រួសារមានសមាជិក 1.8 លាននាក់ក្រោមកម្មវិធីឧបត្ថម្ភសាច់ប្រាក់ជូនគ្រួសារងាយរងហានិភ័យក្នុងអំឡុងពេលមានសម្ពាធអតិផរណានិងកម្មវិធីជំនួយសង្គមជាសាច់ប្រាក់ជូនគ្រួសារងាយរងហានិភ័យដែលរងផលប៉ះពាល់ធ្ងន់ធ្ងរពីគ្រោះទឹកជំនន់ការវាយតម្លៃបានបង្ហាញថាគ្រួសារទទួលផលក្រោមកម្មវិធីទាំងពីរនេះប្រមាណ 97% ពេញចិត្តនឹងគាំទ្រអន្តរាគមន៍របស់រដ្ឋាភិបាលក្នុងទម្រង់ជាការឧបត្ថម្ភសាច់ប្រាក់ដែលត្រូវបានប្រើប្រាស់ទៅលើមុខចំណាយចាំបាច់ដូចជាម្ហូបអាហារសេវាសុខាភិបាលនិងឱសថនិងការសិក្សារបស់កូនជាដើមឯកឧត្តមបណ្ឌិតចនរិនអនុរដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងជាអគ្គលេខាធិការក្រុមប្រឹក្សាជាតិគាំពារសង្គមបានឲ្យដឹងថាកម្មវិធីឧបត្ថម្ភសាច់ប្រាក់ទាំងពីរក៏បានទប់ស្កាត់ការធ្លាក់ចុះធ្ងន់ធ្ងរនៃស្ថានភាពជីវភាពរបស់គ្រួសារគោដៅដូចជា 1. បានកាត់បន្ថយការកើនឡើងនៃអត្រាអសន្តិសុខស្បៀងក្នុងគ្រួសារចំនួន 13% 2. បានជួយលើការសន្សំក្នុងគ្រួសារចំនួន 7.5% 3. បានជួយគ្រួសារឲ្យមានលទ្ធភាពបង់ថ្លៃសេវាទឹកភ្លើងថ្លៃជួលផ្ទះនិងបង់ថ្លៃសេវាសុខាភិបាលជាដើមការវិតម្លៃបានបង្ហាញថាគ្រួសារពលរដ្ឋពិសេសគ្រួសារងាយរងហានិភ័យដែលទទួលបានសាច់ប្រាក់ឧបត្ថម្ភមានទស្សនៈវិជ្ជមានលើរដ្ឋាភិបាលនិងអាជ្ញាធរមូលដ្ឋានដោយកម្មវិធីឧបត្ថម្ភសាច់ប្រាក់ទាំងពីរនេះបានបង្កើនទស្សនៈវិជ្ជមានរបស់គ្រួសារគោដៅមកលើរដ្ឋាភិបាលប្រមាណ 3.5% ធៀបនឹងពេលមុនអនុវត្តកម្មវិធីទាំងនេះជារួមចាប់តាំងពីការចាប់ផ្ដើមអនុវត្តក្របខ័ណ្ឌគោលនយោបាយជាតិគាំពារសង្គមឆ្នាំ2016-2025ប្រព័ន្ធការពារសង្គមកម្ពុជាត្រូវបានពង្រីកវិសាលភាពធំជាងមុន2ដងដែលបានកើនឡើងពីការគ្របដណ្ដប់ប្រជាពលរដ្ឋ3,300,000នាក់កាលពីឆ្នាំ2017ដល់ទៅជាង7,000,000នាក់នៅឆ្នាំ2024ឯកឧត្តមឯកសំអល់ប្រធានសមាគមមិត្តភាពកម្ពុជាចិនបានអនុញ្ញាតឲ្យលោកផានស៊ីវយ៉ុងប្រធានសហព័ន្ធវិទ្យាសាស្ត្រសង្គមគិច្ចនៃទីក្រុងវិនជើដឹកនាំគណៈប្រតិភូមកពីទីក្រុងវិនជើខេត្តជើជៀងប្រទេសចិនចូលជួបសម្ដែងការគូសមនិងពិភាក្សាការងារឯកឧត្តមឯកសំអល់បានបង្ហាញពីប្រវត្តិរបស់សមាគមមិត្តភាពកម្ពុជាចិនដែលបានបង្កើតមកកាលពីឆ្នាំ2000ក្រោមគំនិតផ្ដួចផ្ដើមរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងបានផ្ដើមដំណើរការសាងសង់អគារមិត្តភាពកម្ពុជាចិន
ចេញជារូបរាងនៅក្នុងឆ្នាំ2016សមាគមមិត្តភាពកម្ពុជាចិនប្រកាន់យ៉ាងខ្ជាប់ខ្ជួននៅនយោបាយចិនតែមួយដ៏ឥតងាករេគាំទ្រគោលនយោបាយមិត្តភាពនិងសហប្រតិបត្តិការរបស់ប្រមុខរដ្ឋាភិបាលកម្ពុជាជាមួយរដ្ឋាភិបាលចិនដោយបានចូលរួមគ្រប់សកម្មភាពពង្រឹងពង្រីកមិត្តភាពសាមគ្គីភាពសហប្រតិបត្តិការប្រជាជននិងប្រជាជនកម្ពុជាចិនអាយដាមបានបន្តទៀតថាសមាគមបានដើរតួនាទីយ៉ាងសំខាន់ក្នុងការធ្វើជាស្ពានផ្សារភ្ជាប់ទំនាក់ទំនងកិច្ចសហប្រតិបត្តិការឲ្យបានកាន់តែជិតស្និទ្ធរវាងកម្ពុជាចិនឲ្យកាន់តែមានភាពងាយស្រួលអាយដាមបានមានប្រសាសន៍លើកឡើងថាកន្លងមកនេះខេត្តជើជៀងបានជួយទាំងសម្ភារៈមធ្យោបាយធ្វើដំណើរជូនដល់សមាគមមិត្តភាពកម្ពុជាចិននិងប្រជាជនកម្ពុជាជាពិសេសក្នុងពេលដែលកម្ពុជាកំពុងជួបប្រទះនៅការរាតត្បាតនៃជំងឺ COVID-19 លោកផានស៊ីវយ៉ុងមានប្រសាសន៍ថាដំណើរទស្សនកិច្ចរបស់ប្រតិភូសហព័ន្ធវិទ្យាសាស្ត្រសង្គមកិច្ចនៃទីក្រុងវិនជើនៅកម្ពុជានាពេលនេះនឹងធ្វើឲ្យទំនាក់ទំនងកិច្ចសហប្រតិបត្តិការដែលមានស្រាប់រវាងទីក្រុងវិនជើនិងប្រទេសកម្ពុជាកាន់តែស្និទ្ធស្នាលនិងរីកចម្រើនថែមទៀតលោកប្រធានសហព័ន្ធវិទ្យាសាស្ត្រសង្គមកិច្ចនៃទីក្រុងវិនជើបានគ្រប់អញ្ជើញអាយដាមឯកសំអល់ទៅធ្វើទស្សនកិច្ចនៅទីក្រុងវិនជើតាមពេលវេលាសមស្របណាមួយទាក់ទងទៅនឹងសភាពាណិជ្ជកម្មខេត្តជើជៀងអាយដាមឯកសំអល់បានកោតសរសើរដល់អ្នកវិនិយោគិនចិនជាច្រើនមកពីខេត្តជើជៀងដែលបានចូលមកបណ្ដាក់ទុនវិនិយោគនៅកម្ពុជារដ្ឋបាលខេត្តក្រចេះប្រពៃទិវាមនុស្សចាស់អន្តរជាតិដើម្បីរំលឹកគុណដល់មនុស្សវ័យចាស់និងលើកកម្ពស់ការទទួលខុសត្រូវទាំងអស់គ្នាក្នុងការចូលរួមចំណែកកសាងសង្គមគ្រួសារនិងសង្គមជាតិដែលមានការយកចិត្តទុកដាក់ខ្ពស់ចំពោះសុខុមាលភាពមនុស្សចាស់លោកឌួងពៅអភិបាលរងខេត្តក្រចេះមានប្រសាសន៍បញ្ជាក់ថាការប្រពៃទិវានេះគឺមិនមែនមានតែប្រទេសកម្ពុជាទេគឺគ្រប់ប្រទេសនៅក្នុងពិភពលោកដែលជាសមាជិករបស់អង្គការសហប្រជាជាតិសុទ្ធតែត្រូវបានប្រពៃធ្វើឡើងដូចគ្នាដោយកំណត់យកថ្ងៃទី1ខែតុលាជារៀងរាល់ឆ្នាំដែលឡែកនៅក្នុងអាណត្តិទី7រាជរដ្ឋាភិបាលកម្ពុជាដែលដឹកនាំដោយសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលបានទទួលការបោះឆ្នោតជូនពីសំណាក់ប្រជាជនកម្ពុជាកាលពីថ្ងៃទី23ខែកក្កដាឆ្នាំ2023កន្លងទៅនៅតែបន្តយកចិត្តទុកដាក់ខ្ពស់ក្នុងការអនុវត្តគោលនយោបាយនានាដើម្បីលើកកម្ពស់សុខុមាលភាពនិងជីវភាពរស់នៅរបស់មនុស្សវ័យចាស់លោកអភិបាលរងខេត្តបានបញ្ជាក់ថាមនុស្សវ័យចាស់នៅក្នុងប្រទេសកម្ពុជាមានភ័ព្វសំណាងច្រើនជាងប្រជាជនវ័យចាស់នៅតាមបណ្ដាប្រទេសផ្សេងៗដោយសារតែនៅប្រទេសកម្ពុជាប្រជាជនមានទំនៀមទម្លាប់ប្រពៃណីរស់ជុំគ្នាជាលក្ខណៈប្រព័ន្ធគ្រួសារបែបនេះគឺជាសំណាញ់សុវត្ថិភាពបែបប្រពៃណីដែលអាចជួយដល់មនុស្សវ័យចាស់មិនឲ្យជួបប្រទះបញ្ហានានាដែលអាចកើតមានឡើងចំពោះពួកគាត់ដែលឡែកនៅក្នុងខេត្តក្រចេះថ្នាក់ដឹកនាំខេត្តសាខាកាកបាទក្រហមកម្ពុជាខេត្តមន្ទីរអង្គភាពជុំវិញខេត្តសប្បុរសជននានាក្រមយុវជននិងអង្គការមិនមែនរដ្ឋាភិបាលផងដែរតែងធ្វើសកម្មភាពសប្បុរសធម៌យ៉ាងច្រើនដើម្បីជួយដល់មនុស្សវ័យចាស់ក្រីក្រគ្រួសារក្រីក្រងាយរងគ្រោះជាពិសេសជួយដល់ជនចាស់ជរាក្រីក្រគ្មានទីពឹងទាំងនេះបានឆ្លុះបញ្ចាំងឲ្យឃើញពីវប្បធម៌ជួយឧបត្ថម្ភគាំទ្រគ្នាដោះស្រាយនៅទុកលំបាករបស់ជនរួមជាតិ
ោកលោកស្រីប្រិមត្តទូរទស្សនិកជនជាទីគោរពព័ត៌មានជាតិម៉ោង3រសៀលដែលលោកអ្នកទៅបានទស្សនានៅពេលនេះចប់តែប៉ុណ្ណេះហើយជាបន្តសូមគ្រប់អញ្ជើញតាមដានទស្សនាព័ត៌មានអន្តរជាតិវិញម្ដងនៅពេលនេះខ្ញុំបាទវីកូវីតរួមជាមួយនឹងក្រុមការងារសូមអរគុណសូមគោរពលា